ខ្ញុំខ្លាចមួននឹងណាស់ឃើញហើយព្រឺរោមមកចឹងបងមួននេះខ្ជូតជាងមួនធម្មតាទេណាមើលសតរោមហ្មងណាដូចកូនឆ្កែតែមួនពូចហ្នឹងឯងចាំទៅអត់មានបានយកទៅធ្វើម្ហូបឬក៏យកទៅចូលអីទេមួនហ្នឹងគឺគ្រាន់តែទុកលំអមួនសម្រាប់គេលំអតាមផ្ទះឬក៏តាមលក្ខណៈដោយរីសតក៏កន្លែងកំសាន្តអីហ្នឹងគេយកទៅធ្វើដាក់តាំងវាស្អាតស្អាតណាអូយថ្ងៃនេះអេដមីនផេកលវលបញ្ញាក់ដៃបញ្ញាក់ជើងប៉ុណ្ណាក៏ត្រូវតែហៅមកសិនដែរជួយចាប់មួនគ្នាចាក់ច្រើនម្នាក់ឯងចាក់ទៅវារៀងយូរអញ្ចឹងតោះហៅអេដមីនផេកមកជួយសិនហើយឆ្លើយផេកទុកម្ដុំសិនហើយបញ្ញាក់ណាផេកឥឡូវបងបងអើយទាំងឆ្នាំចាក់ទាំងបតាក់ទាំងម្សៅបងបងសម្រុកកំងខ្លាំងមែនតែនហើយប្អូននេះក៏ចង់បានវីដេអូថតឲ្យបងបងមើលដែរដល់អញ្ចឹងទៅយើងត្រូវតែឆ្លៀតធ្វើម៉េចទៅហៅគ្នាមកជួយឯងដើម្បីបានវីដេអូឲ្យបងបងមើលផងទីបំផុតបានចុះដីហើយម្ចាស់ចាក់លើកនេះគឺតម្លាក់ចុះដីទាំងអស់ហ្នឹងនេះធំធំអស់ហើយបងបងអើយតែងមកដបងញោះបានមួយថ្ងៃពីរថ្ងៃផ្លិចផ្លិចខ្លួនធំលឿនមែនតែនវីដេអូកាលតែងមកដបងនេះបងបងប៉ិនប៉ិនហ្នឹងឯណាហើយលើជាង40ថ្ងៃមើងមៀតធំធំឲ្យឆ្អឹងធំធំល្អហ្មងណាលើដល់តនកាតម្លាក់ចុះដីវាឆ្អៀតមែនតែនណាដាក់ត្រង់លែងកើតហើយមិនបែកទៅណាលែងកើតទេចាំមានតែតម្លាក់ចុះដីហ្មងដបងគិតថារហូតដល់90ថ្ងៃចាំតម្លាក់ចុះតែលើឆ្អៀតពេកណាមួយយើងតែងមកច្រើនហ្នឹងចឹងអត់មានត្រង់បែកទេតម្លាក់ចុះដីហ្មងទៅចាក់ឲ្យតម្លាក់ចាក់ឲ្យតម្លាក់40ក្បាលអត់មានរបោសំបីតែមួយក្បាលបងប្អូនអើយចាំមិនថាមន់ប្រើថ្នាំថែទៅមានកម្លាំងចិត្តចិញ្ចឹមណាហត់ប៉ុណ្ណាក៏មានកម្លាំងចិត្តដែរឆ្លងផុតអស់ហើយតនកាដែលថាកូនមន់ងាប់ក្នុងចន្លោះមួយអាទិត្យពីរអាទិត្យបីអាទិត្យអីហ្នឹងណាឆ្លងផុតអស់លេងទាំង40ក្បាលគឺនៅទាំងអស់ហើយថែមទាំងសុខភាពល្អទៀតសំខាន់បើប្រៀបធៀបមៀតឲ្យគីឡូពីមន់ដែលអត់ប្រើថ្នាំគឺខុសគ្នាដាច់ហ្មងមន់ដែលប្រើថ្នាំចំណេញពេលចំណេញវេលាមែនតើហើយមានកម្លាំងចិត្តចិញ្ចឹមបើឃើញវាលូតលាស់ធំនៅនឹងផ្នែកហ្មងបងបងផ្លិចផ្លិចខ្លួនធំតែឥឡូវដល់វគ្គដែលយើងតម្លាក់ចុះដីមុននឹងតម្លាក់ចុះដីបានគឺយើងត្រូវចាក់ថ្នាំវាសិន